សូមគោរពនិងជម្រាបសួរដល់បងប្អូនអោកគ្នាដែលតាមដានស្វាគមន៍នៅឆ្នាំច្បាប់ខ្មែរចុះថ្ងៃនេះគឺយើងតទៅដល់មេរៀនទី16ស្តីពីបទរំលោភលើលំនៅឋានអញ្ចឹងសម្បីតែការរំលោភលើលំនៅឋានក៏មានបទល្មើសដែរអញ្ចឹងយើងអាចទៅរំលោភចូលផ្ទះគេធ្វើអ្វីបែបណាបានទេអញ្ចឹងជាតែមើលតអស់គ្នាថាតើបទរំលោភលើលំនៅឋានហ្នឹងតើវាមានអត្រាយ៉ាងម៉េចហើយមានចែងនៅក្នុងក្រមព្រំតំតាទីប្រមាណដែរជាមួយអត្តបទគតិយុត្តនៃការចាប់ប្រកាន់ពីរចនាសម្ព័ន្ធនៃការចាប់ប្រកាន់កលក្ខខណ្ឌរួមនៃបទល្មើសរំលោភលើលំនៅឋាន1លក្ខខណ្ឌបឋមនៃបទរំលោភលើលំនៅឋាន2ធាតុផ្សំបង្កើតបទល្មើសរំលោភលើលំនៅឋានខរូបសន្តានផ្សេងផ្សេងនៃបទរំលោភលើលំនៅឋាន1បទរំលោភលើលំនៅឋានដោយបុគ្គលឯកជន2បទរំលោភលើលំនៅឋានដោយអ្នករដ្ឋការសាធារណៈ3របបគតិយុត្តនៃការចាប់ប្រកាន់1អត្តបទគតិយុត្តនៃការចាប់ប្រកាន់បទរំលោភលើលំនៅឋានដែលជាបទមជ្ឈិមត្រូវធ្វើនិយត្តកម្មដោយមាត្រា299 300 303និងមាត្រា304នៃក្រមព្រហ្មទណ្ឌឆ្នាំ2009បទរំលោភលើលំនៅឋានត្រូវបានកំណត់និយមន័យដោយមាត្រា299ថាជាអំពើប្រព្រឹត្តដោយមានហិង្សាការបង្ខិតបង្ខំការគំរាមកំហែងឬឧបាយកលចូលទៅក្នុងលំនៅឋានអ្នកដទៃលើកលែងតែករណីដែលច្បាប់អនុញ្ញាតនិងដោយមាត្រា300ថាជាអំពើប្រព្រឹត្តដោយអ្នករាជការសាធារណៈនៅក្នុងក្របខ័ណ្ឌនៃមុខងាររបស់ខ្លួនចូលទៅក្នុងលំនៅឋានអ្នកដទៃដោយគ្មានការយល់ព្រមពីម្ចាស់ផ្ទះទេនោះលើកលែងតែករណីដែលច្បាប់អនុញ្ញាតហើយថ្មីត្បិតតែមានមាត្រា300ត្រូវបានបញ្ញត្តិថាជាស្ថានទម្ងន់ទោសនៃបទរំលោភលើលំនៅឋានដោយបុគ្គលឯកជនដែលកំណត់ដោយមាត្រា299ប៉ុន្តែក៏ជាស្ថានភាពតែមួយគត់នៃស្ថានទម្ងន់ទោសដែរលើសពីនេះនៅក្នុងរចនាសម្ព័ន្ធនៃការចាប់ប្រកាន់យើងសង្កេតឃើញថាមេត្រានេះហាក់បីដូចជាបង្កើតរូបសន្តានមួយបន្ថែមទៀតនៃបទល្មើសរំលោភលើលំនៅឋានពោលគឺជាបទរំលោភលើលំនៅឋានដោយអ្នករាជការសាធារណៈដែលមានរបបគតិយុត្តដោយឡែកពីគ្នាផ្ទុយទៅវិញបទរំលោភលើលំនៅឋានទាំងពីរស្ថាននេះក៏មានចរិតលក្ខណៈដូចគ្នាផងដែរយើងអាចស្វែងយល់នៅរបបគតិយុត្តរួមនេះនៅក្នុងលក្ខណៈបឋមនិងធាតុផ្សំបង្កើតនៃបទល្មើសលើលំនៅឋានចែកគេចង់បញ្ជាក់ថាតើមាត្រា299ដែលនិយាយពីជនទូទៅហើយនិងមាត្រា300ដែលនិយាយទាក់ទងជាមួយនឹងអ្នកសាធារណៈដែលរំលោភលើលំនៅឋានហ្នឹងវាយើងមើលមកលេខវាហាក់ដូចជាការបែងចែកបាត់លំនៅជា2ប៉ុន្តែតើពិតទៅវាតែមួយទេដោយសារគាត់តែមួយជាចារ័យបារាញ់អ្នកប្រមូលបាត់លំនៅគឺជាបុគ្គលសាធារណៈហើយមួយទៀតគឺជាបុគ្គលឯកជនអញ្ចឹងគាត់ថាគិនតែអ្នកប្រមូលបាត់លំនៅខុសគ្នាចឹងទៅវាហាក់បីដូចជាការបែងចែកប៉ុន្តែយើងនឹងបន្តសិក្សាបន្តទៀតពីរចនាសម្ព័ន្ធនៃការចាប់ប្រកាន់លក្ខណៈរួមនៃបទល្មើសលើលំនៅឋាន1លក្ខខណ្ឌបឋមនៃបទល្មើសរំលោភលើលំនៅឋានវិធាននៃនីតិរួម
បង្ហាញថាលំនៅឋានមានអត្ថន័យកន្លែងដែលជាទីតាំងនៃជីវកម្មរស់នៅរបស់បុគ្គលម្នាក់ម្នាក់មេត្រា39នៃក្រមរវេណី2007ទីសំណាក់ឬនិវេសនដ្ឋានទីឋានដែលបុគ្គលម្នាក់ស្នាក់អាស្រ័យនៅឬអាស្រ័យនៅជាក់ស្ដែងក្នុងរយៈពេលជាកំណត់ណាមួយអាចត្រូវបានចាត់ទុកជាលំនៅឋានប្រសិនបើកន្លែងដែលជាទីតាំងនៃជីវកម្មជាទីតាំងនៃជីវភាពរស់នៅមានភាពមិនច្បាស់លាស់មាត្រា35លំនៅឋានរួមបញ្ចូលផងដែរនៅផ្នែកពឹងផ្អែកឬទីកន្លែងរណបនានាដូចជាឈានសួនច្បារឬទីលានការផ្ទះឡាជាការពិតជនរងគ្រោះអាចជារូបវន្តបុគ្គលឬជានីតិបុគ្គលនិយមន័យក្នុងមាត្រាទាំងពីរខាងលើបានប្រើប្រាស់ពាក្យលំនៅឋានអ្នកដតីដែលមិនត្រឹមតែសំដៅជាលំនៅឋាននៃរូបវន្តបុគ្គលនោះទេប៉ុន្តែថែមទាំងសំដៅដល់លំនៅឋាននៃនីតិបុគ្គលផងដែរទីស្នាក់ការកណ្ដាលជាលំនៅឋានរបស់នីតិបុគ្គលមាត្រា51ដូចគ្នាដែរទីស្នាក់ការសាខាឬទីស្នាក់ការនៃបុត្រសម្ព័ន្ធត្រូវចាត់ទុកជាលំនៅឋាននៃសាខាឬនៃបុត្រសម្ព័ន្ធនោះនៅក្នុងរឿងព្រហ្មទណ្ឌទស្សនៈទាននៃការកាន់កាប់ក៏បីត្រូវបានយកមកបញ្ចូលទៅក្នុងអត្ថន័យនៃលំនៅឋានពីព្រោះទីកន្លែងខ្លះដែលមានការកាន់កាប់អាចត្រូវទទួលរងការធ្វើឲ្យប៉ះពាល់ដល់ជីវភាពឯកជនផងដែរឋានៈគតិយុត្តនៃអ្នកកាន់កាប់មិនមានផលប្រយោជន៍ទេជាក់ស្ដែងការកាន់កាប់អាចធ្វើឡើងដោយកម្មសិទ្ធិករអ្នកជួលឬអ្នកកាន់កាប់មិនទៀងឡាធម្មជាតិនៃទីកន្លែងទោះជាសម្រាប់ការស្នាក់នៅឬការបំពេញវិជ្ជាជីវៈក្តីមិនត្រូវយកមកវាតម្លៃទេដូច្នេះទីកន្លែងទាំងនោះអាចជាផ្ទះលោផ្ទះល្វែងផ្ទះទូកខ្ទមបន្ទប់សន្តាគារបន្ទប់មន្ទីរពេទ្យការិយាល័យឬជំរុំសម្ពត់ជាដើមទោះបីការស្នាក់នៅស្ថិតក្នុងភាពបណ្ដោះអាសន្នសម្រាប់រយៈពេលខ្លីឬវែងអចិន្ត្រៃយ៍តាមរដូវកាលឬយ៉ាងណាក្ដីក៏ស្ថានភាពទាំងនោះមិនមានផលប្រយោជន៍នោះទេចាំមើលថាទោះជាយ៉ាងអញ្ចឹងក៏វានៅតែជាលំនៅឋានដែរអញ្ចឹងណាចង់បញ្ជាក់អញ្ចឹងតាមយុទ្ធសាស្ត្របារាំងដើម្បីដាក់ពីរូបភាពបានលំនៅឋានក៏បីមានការរស់នៅពិតប្រាកដពោលគឺមានការទុកដាក់ទ្រព្យសម្បត្តិនៅខាងក្នុងអញ្ចឹងណាពីធៀបសម្បង្កើតនៃបាត់ល្មើសលើរំលោភលើលំនៅឋានបាត់រំលោភលើលំនៅឋានជាអំពើរបស់បុគ្គលឯកជនឬអ្នករដ្ឋការសាធារណៈប៉ុន្តែធិសាបង្កើតបទមជ្ឈមនេះមានទស្សនភាពរួមគ្នាមិនត្រឹមតែតេតងនឹងសម្ភារៈភាពនៃអង្គើប៉ុណ្ណោះទេប៉ុន្តែថែមទាំងចំពោះចិត្តវិទ្យានៃជនល្មើសទៀតផងដែរ
2.1 ធាតសច្ចានុម័តនៃបទល្មើសរំលោភលើលំនៅឋានការចូលទៅក្នុងលំនៅឋានត្រូវមានលក្ខណៈជាការបន្លំពីព្រោះអំពើនេះកើតឡើងដោយគ្មានការយល់ព្រមពីអ្នកកាន់កាប់ឬគ្មានការអនុញ្ញាតដោយច្បាប់និងមានលក្ខណៈជាការចូលដោយហិង្សាការគំរាមកំហែងការបង្ខិតបង្ខំឧបាយកលផ្ទុយទៅវិញប្រសិនបើការចូលនៅក្នុងលំនៅឋានអ្នកដទៃនោះដោយមានការយល់ព្រមឬដោយច្បាប់អនុញ្ញាតវិញនោះអំពើបែបនេះមិនមែនជាបទល្មើសនោះទេបទរំលោភលើលំនៅឋានមិនអាចត្រូវបានយកមកចាប់ប្រកាន់ចំពោះអ្នកដែលមានសិទ្ធិផ្ទាល់ខ្លួនដូចជាសហព័ន្ធដែលផ្ដាច់សមគ្គមេសង្វាសអញ្ចឹងខ្ញុំអសូរចាននេះគេហៅថាត្រូវផ្ដាច់សមគ្គសង្វាសអញ្ចឹងមានថាសហព័ន្ធដែលគាត់លេះគ្នាអញ្ចឹងខ្ញុំនិយាយស្ដាប់គឺលេះគ្នាគាត់ចោះចោលពីគ្នាហើយអញ្ចឹងហើយអ្នកជួលដែលត្រូវបណ្ដឹងចេញប៉ុន្តែមិនទាន់មានសារក្រមនៃការបណ្ដឹងចេញនឹងអ្នកថែរក្សាអគារក្នុងពេលបំពេញការងារជាដើមប៉ុន្តែឋានៈនៃកម្មសិទ្ធិក៏មិនត្រូវបានផ្ដល់សិទ្ធិចូលក្នុងទីកន្លែងដែលខ្លួនបានជួលឬដែលត្រូវបានជួលបន្តតាមតម្រូវចិត្តនោះទេការចូលទៅក្នុងលំនៅឋានអ្នកដទៃដែលមានលក្ខណៈអនិច្ចានគលនេះអាចកើតឡើងក្នុងរូបភាពជាការចូលតាមទ្វារបង្អួចឬដំបូលពីទី2ធាតអតនោម័តនៃបទល្មើសរំលោភលើលំនៅឋានបទរំលោភលើលំនៅឋានជាបទល្មើសចេតនាទីទៅទៅចេតនារបស់ជនល្មើសមិនសូវពិបាកកំណត់នោះទេពីព្រោះយើងអាចសន្និដ្ឋានយ៉ាងងាយថាចេតនានេះចេញពីសម្ពរភាពនៃអំពើល្មើសដូចជាហិង្សាការគំរាមកំហែងការបង្ខិតបង្ខំឬក៏ដោយមានឧបាយកលផ្សេងៗហ្នឹងផ្ទុយទៅវិញបទរំលោភលើលំនៅឋានមិនមានចរិតលក្ខណៈជាបទរំលោភមិនសំទោសមិនមានជាបទល្មើសសម្ភារៈដែលចេតនារបស់ជនល្មើសត្រូវតែបង្ហាញចនិចចកាលនោះបទល្មើសសម្ភារៈជាបទល្មើសដែលជនល្មើសបានទទួលឬមានការប៉ុនប៉ងទទួលលទ្ធផលស្វែងរកឧទាហរណ៍បទឃាតកម្មឬក៏ជាបទល្មើសសម្ភារៈកាលណាមានការស្លាប់បាត់លួចជាបាត់ល្មើសសម្ភារៈកាលណាជនល្មើសបានដកហូតយកទ្រព្យសម្បត្តិរបស់អ្នកដទៃជាស្ដែងកលតិស័កមួយចំនួនអាចមានធាតសំទោអាចមានធម្មជាតិធ្វើឲ្យចេតនារបស់ជនល្មើសបាត់បង់រូបរាងឧទាហរណ៍មានកំហុសឆ្គងមានកំហុសអង្គហេតុដែលក្នុងនោះអតិថិជនសន្តាគារម្នាក់បានចូលក្នុងបន្ទប់អ្នកដតីដោយផនច្រឡំអញ្ចឹងអាចចូលដោយផនច្រឡំហ្នឹងវាអាចមិនមែនជាការរំលោភលើលំនៅឋានទេអញ្ចឹងពេលខ្លះវាអាចមែនទេប៉ុន្តែពេលខ្លះគឺវាជាការរំលោភលើលំនៅឋានអញ្ចឹងដោយសន្តាគារវាបន្ទប់ច្រឡំអាចចូលច្រឡំអញ្ចឹងក
ខរូបសន្តានផ្សេងៗនៃបទរំលោភលើមនុស្សឋានបទរំលោភលើមនុស្សឋានអាចប្រព្រឹត្តដល់បុគ្គលឯកជនឬដល់អ្នករាជការសាធារណៈទី1បទរំលោភលើមនុស្សឋានប្រព្រឹត្តដោយបុគ្គលឯកជនចឹងឯមួយជាមួយណត្តភាពនៃការថែរក្សានីតិវិធានខ្មែរបង្ហាញថាការរំលោភលើមនុស្សឋានជាអំពើនៃការចូលទៅក្នុងលំនៅឋានអ្នកដតីយើងពិនិត្យឃើញថានីតិនិពន្ធមិនបានបញ្ចូលវិយាសព្ទការថែរក្សាទៅក្នុងនិយមន័យនៃបទល្មើសរំលោភលើមនុស្សឋានទេដែលជាហេតុនាំឲ្យសមាសធាតុនៃសកម្មភាពបទល្មើសនេះហាក់បីដូចជាមានលក្ខណៈសម្បត្តិមិនគ្រប់គ្រាន់តាមពិតពាក្យនេះក៏បីត្រូវបានយកមកប្រើផងដែរដោយយថាហេតុបទរំលោភលើមនុស្សឋានជាបឋមត្រូវមានអំពើចូលទៅក្នុងលំនៅឋានអ្នកដតីបន្ទាប់មកមានការបដិសេធមិនចាក់ចេញហើយជាចុងក្រោយក៏មានការចាត់ចែងថែរក្សាលំនៅឋាននោះដោយខុសច្បាប់ទើបត្រូវចាត់ទុកជាសកម្មភាពពេញលេញណត្តភាពនេះបានបង្កើតឲ្យមានកម្មវិបាកបច្ចេកទេសចម្បងនៃចរិតលក្ខណៈអត់ដាច់និងព្រៀមព្រៀមនៃបទល្មើសរំលោភលើមនុស្សឋានផងដែរប្រសិនបើបទរំលោភលើមនុស្សឋានជាបទល្មើសអត់ដាច់នោះអាជ្ញាធរនៃបទល្មើសត្រូវចាប់ផ្ដើមរាប់ពីថ្ងៃនៃការថែរក្សាលំនៅឋានដោយខុសច្បាប់មិនមែនថ្ងៃនៃការចូលទៅក្នុងផ្ទះដោយបន្លំនោះទេ PJP ណត្តភាពនៃហិង្សាការបង្ខិតបង្ខំការគំរាមកំហែងឧបាយកលបទរំលោភលើមនុស្សឋានដោយបុគ្គលឯកជនមានអធិភាពនៅក្នុងមាត្រា299ក្នុងបញ្ញត្តិថាការចូលទៅក្នុងលំនៅឋានអ្នកដតីដោយការប្រើហិង្សាការខិតខំការគម្រាមកំហែងឬការប្រើបាយកលទាញចេញពីអត្តន័យនៃបញ្ញត្តិខាងលើនេះអំពើធម្មតានៃការចូលទៅក្នុងកន្លែងមួយដោយប្រឆាំងនឹងឆន្ទៈនៃអ្នកកាន់កាប់ធាតផ្សំគ្រប់គ្រាន់ក្នុងការចង្អុលចរិតលក្ខណៈនៃបទរំលោភលើមនុស្សឋានដោយអ្នកដឹកការសាធារណៈមិនបង្កើតជាបទល្មើសរំលោភលើមនុស្សឋានដោយបុគ្គលឯកជនទេប្រសិនបើយើងរកឃើញរកមិនឃើញមានភស្តុតាងនៃធាតណាមួយក្នុងចំណោមធាតទាំង4ខាងលើចឹងវាពិបាកដែរបើសិនជាយើងរកទៅអត់ឃើញមានអហិង្សាអត់ឃើញមានការមិនខិតខំអត់ឃើញមានការគំរាមកំហែងចឹងយើងចាត់បង្ការគេវិបត្តិរំលោភលើមនុស្សឋានមិនបានទេឬសារថាវាគេចេះមកច្បាស់ច្បាស់ថាមានតើមានអំពើទាំងអស់ហ្នឹងចឹងចឹងនេះគឺជាផលកម្មវិបាកមួយដែរនៅការរំផុសតាងហើយហិង្សាជាទម្រង់នៃការបំពានលើរូបរាងកាយតេតូវនឹងវត្ថុវិញហិង្សាមានន័យថាជាអំពើទាំងឡាយដែលសម្ដៅចូលទៅក្នុងលំនៅឋានដូចជាការហែកបង្អួចការឡើងផ្លោះលំពេងកំពែងការកំទេចទ្វារការកាច់បំបាក់សោជាដើមអញ្ចឹងហិង្សាក្នុងនេះមិនមែនហិង្សាយើងវាយគេវាអីទេវាអាចជាហិង្សានៃការធ្វើហិង្សាទៅមុខទំលាដើម្បីអាចចូលទៅក្នុងផ្ទះគេបានអញ្ចឹងហ្នឹងហិង្សានេះហើយឬក៏ហិង្សាមួយទៀតអាចបង្ខំគំរាមកំហែងបង្ខំម្ចាស់ផ្ទះដើម្បីចូលទៅកន្លែងហ្នឹងណា
ហើយកម្មខិតខំសំដៅដល់រលកាគៀបសង្កត់ឬសម្ពាធផ្លូវចិត្តទាំងឡាយណាដែលជួនល្មើសអនុវត្តលើអ្នកកាន់កាប់ដើម្បីបានជួក្នុងមនោឋានអញ្ចឹងបង្ខំថាបើនេះឯងមិនឲ្យខ្ញុំជួយទេមិនឲ្យខ្ញុំជួក្នុងមនោឋានទេខ្ញុំនឹងបង្ខំខ្ញុំនឹងបង្ខំធ្វើនេះធ្វើនោះអញ្ចឹងណាអញ្ចឹងវាជាការបង្ខិតបង្ខំវាស្ដៀងការគំរាមកំហែងដែរអញ្ចឹងណាហើយឥឡូវយើងមើលការគំរាមកំហែងការគំរាមកំហែងអាចជាពាក្យសម្ដីដែលមានសារជាតិទាក់ទាញការចាប់អារម្មណ៍ឬជាកាយវិការធ្វើឲ្យមានការព្រួយបារម្ភនេះឯងមកឲ្យខ្ញុំចូលខ្ញុំនឹងបាញ់សម្លាប់កូននេះឯងអញ្ចឹងណាអានេះវាគំរាមឬក៏នេះឯងមកឲ្យខ្ញុំចូលខ្ញុំគំរាមប្តឹងយកផ្ទះនេះវិញអញ្ចឹងណាឧទាហរណ៍ហើយយើងទៅមើលឧបាយកលអញ្ចឹងឧបាយកលសំដៅលើរាល់ល្បិចឆ្លៀសវៃសំទោសឆ្លៀវឆ្លាតដែលចរិយអាចប្រើប្រាស់ដើម្បីបានចូលទៅក្នុងលំនៅឋានការប្រើប្រាស់គុណសោ2ឬគុណសោចំឡងឬគុណសោលួចបានត្រូវចាត់ទុកជាឧបាយកលផងដែរអញ្ចឹងណាវាឧបាយកលភេទឧបាយកល2បាត់រំលោភលំនៅឋានដោយអ្នកសាធារណៈដោយអ្នករដ្ឋការសាធារណៈ1ចូល2.1សញ្ញានៃអ្នករដ្ឋការសាធារណៈយើងអាចនិយាយបានថាអ្នករដ្ឋការសាធារណៈសំដៅជាទូទៅដល់មន្ត្រីរដ្ឋការទាំងឡាយណាដែលទទួលបានប្រាក់បៀវត្សរ៍ឬការតែងតាំងពីរដ្ឋការក្នុងការបំពេញការងារបម្រើរាស្ត្រទោះបីស្ថិតក្នុងក្រមលក្ខន្តិកៈណាមួយក៏ដោយការរំលោភលើមនោឋានដែលបណ្ដាលឲ្យអ្នករដ្ឋការមានប្រតិភពត្រូវតែបានប្រព្រឹត្តឡើងនៅក្នុងគណៈពេលនៃការបំពេញមុខងារផ្ទុយទៅវិញប្រសិនបើការបំការរំលោភលើមនុស្សឋានកើតឡើងក្រៅម៉ោងឬមិនមែននៅក្នុងការបំពេញតួនាទីបម្រើរាស្ត្រនោះទេអ្នកមន្ត្រីរាជការត្រូវចាត់ទុកជារាស្ត្រសាមញ្ញការចាប់ប្រកាន់ត្រូវធ្វើឡើងតាមមាត្រា299វិញដែលស្ថានភាពតែអន្តរកម្មមានលក្ខណៈស្រាលជាងមាត្រា300 PGP ការចូលទៅក្នុងលំនៅឋានប្រឆាំងនឹងឆន្ទៈនៃការកាន់កាប់បទរំលោភលើលំនៅឋានដោយអ្នករាជការសាធារណៈជាទម្រង់សន្តិវន្ទោសមួយនៃបទរំលោភលើលំនៅឋានដែលប្រព្រឹត្តដោយជនសាមញ្ញដោយសាមញ្ញជនជាវិបាកធាតផ្សំនៃបទល្មើសទាំងពីរត្រូវចម្លងជាធាតផ្សំបង្កើតបាត់ល្មើសទី1ដែរអញ្ចឹងវាត្រូវមានអាហ្នឹងហើយអញ្ចឹងអាការប្រហិង្សាការខិតខំកាអីទាំងអស់ហ្នឹងហើយបន្ថែមពីលើនេះបាត់រំលោភលើមនោឋានដែលមានស្ថានទម្ងន់ទោះនេះត្រូវប្រព្រឹត្តឡើងដោយអ្នករាជការការចូលទៅក្នុងលំនោឋានអ្នកដតីដោយអ្នករាជការនោះត្រូវតែស្ដែងឡើងជាការប្រឆាំងនឹងចន្ទៈនៃអ្នកកាន់កាប់របបគតិយុត្តនៃការចាប់ប្រកាន់អញ្ចឹងក៏យើងមើលពីការប៉ុនប៉ងនៃការប្រព្រឹត្តបទល្មើសរំលោភលំនៅឋានការប៉ុនប៉ងនៃបទរំលោភលំនៅឋានត្រូវផ្ដន់ទោសដោយបទរំលោភលំនៅឋានដែរមាត្រា303អញ្ចឹងដូចគ្នាហើយមាត្រា27ចំពោះអ្នកផ្ដើមកំណត់អ្នកសំកំណត់និងអ្នកនៃបទល្មើសរំលោភលំនៅឋានហ្នឹងគឺមិនអាចត្រូវផ្ដន្ទាទោសតាមវិធាននៃនីតិរួមមានមាត្រា23និងមាត្រា29គោបណ្ដឹង
បញ្ញត្តិនៃមេត្រាទាំងពីរកម្រិតការបង្ក្រាបតែចំពោះការចូលទៅក្នុងលំនៅឋានអ្នកដទៃក្រៅករណីដែលច្បាប់អនុញ្ញាតតែប៉ុណ្ណោះដូចនេះយើងសង្កេតឃើញមានអំពើយុត្តិការនៃបទរំលោភលើមនុស្សឋានដែលអាចធ្វើឲ្យបាត់បង់រូបរាងនៃចេតនាពីរដ្ឋភាពជនល្មើសប៉ុន្តែអំពើរបស់អ្នកជួផ្ទះដែលមិនទាន់បានចាក់ចែងតាមការសន្យាមិនមែនផ្ដល់យុត្តិកម្មដល់ម្ចាស់ផ្ទះក្នុងការចូលទៅក្នុងផ្ទះដោយគ្មានការយល់រួមពីអ្នកជួលនោះទេយុត្តិកម្មជាយថាហេតុមានអធិភាពនៅក្នុងសេចក្តីបង្គាប់នៃច្បាប់ស្ថានភាពចាំបាច់ឬបញ្ជានៃអាជ្ញាធរធរមានរូបធម្មានរូបប៉ុន្តែត្រូវអនុវត្តក្នុងព្រំដែនដែលច្បាប់កំណត់ឧទាហរណ៍នៅក្នុងករណីនៃអគិភ័យអ្នកពលរដ្ឋអគិភ័យអាចចូលទៅក្នុងផ្ទះដែលកំពុងឆាប់ឆេះដើម្បីជួយសង្គ្រោះអ្នកនៅក្នុងបន្ថែមពីលើនេះយើងសង្កេតឃើញថាបណ្ដឹងតាក់ទងបណ្ដឹងទំនងជាមិនអាចធ្វើទៅបានទេប្រសិនបើអ្នកកាន់កាប់បានអនុញ្ញាតឲ្យមានការចូលទៅក្នុងលំនៅឋាននោះម្យ៉ាងទៀតនីតិនិពន្ធបានកំណត់នៅក្នុងមាត្រា300ថាការចូលទៅក្នុងលំនៅឋានអ្នកដទៃត្រូវតែធ្វើឡើងដោយគ្មានការយល់ព្រមពីម្ចាស់អញ្ចឹងបើថាមានការយល់ព្រមហើយគឺអត់មានបទល្មើសនឹងកើតឡើងទេអញ្ចឹងហើយខូអញ្ញាធោអញ្ញាយកាលបទរំលោភលើមនុស្សឋានជាបទវិឆឹមអនុលោមតាមមាត្រា10នៃក្រមតិវិធីព្រហ្មទណ្ឌឆ្នាំ2007អញ្ញាយកាលបណ្ដឹងនៃបទរំលោភលើមនុស្សឋានមានរយៈពេល5ឆ្នាំដោយសារបទល្មើសរំលោភលើមនុស្សឋានហ្នឹងជាបទល្មើសភ្លាមៗអញ្ញាយកាលនៃបណ្ដឹងនេះត្រូវរាប់ចាប់ពីថ្ងៃនៃការចូលនៅក្នុងមនុស្សឋានអ្នកដទៃហើយមើលពីទោសម្ដងបើទោសវិញគឺបទរំលោភលើមនុស្សឋានដែលប្រព្រឹត្តដោយបុគ្គលឯកជនត្រូវដាក់នៃទោសដាក់ពន្ធនាគារពី1ខែទៅ1ឆ្នាំនិងពិន័យជាប្រាក់ពី100,000រៀលទៅ2លានរៀលមាត្រាការ299បទល្មើសរំលោភលំនៅឋានដែលប្រព្រឹត្តដោយអ្នករាជការសាធារណៈត្រូវដាក់ទោសដាក់ពន្ធនាគារពី1ឆ្នាំដល់2ឆ្នាំនិងពិន័យជាប្រាក់2លានរៀលទៅ4លានរៀលតាមមាត្រា300បទល្មើសទាំងពីរស្ថាននេះត្រូវដាក់ទោសបន្ថែមដោយអនុលោមតាមមាត្រា304អញ្ចឹងនេះគឺជាករណីសិក្សាទេអញ្ចឹងខ្ញុំលើកតែមកករណីសិក្សាទេដើម្បីយកមកសិក្សានៅពេលនេះគឺដោយសារតែអត់ចង់លើកច្រើនទេករណីសាទី1សៅសម្រាប់ចិត្តចូលលួចក្នុងផ្ទះរបស់អ្នកចិត្តខាងដែរនៅជាប់ផ្ទះម្ដាយខ្លួនដែលស្ថិតនៅក្នុងក្រុងសរីសុភ័ណ្ឌខេត្តទៀមជ័យដោយសារគាត់យល់ថានៅក្នុងផ្ទះនោះមានវត្ថុដែលអាចយកទៅលក់នៅខាងក្រៅបានយ៉ាងងាយស្រួលដើម្បីចូលទៅក្នុងផ្ទះល្វែងនោះបានគាត់បានបំបាក់សោទ្វារផ្ទះនោះដោយមានការស្ដាយក្រោយគាត់ស្ទើរតែទាញទ្វារបិទវិញគាត់ក៏មិនទាន់បានឃើញថាផ្ទះល្វែងនោះគ្មានវត្ថុមានតម្លៃអ្វីនៅខាងក្នុងទេដោយសារម្ចាស់ផ្ទះបានដាក់លក់ហើយគាត់ក៏បានបោះបង់គម្រោងការចងទៅតែសារបស់ប្រព្រឹត្តបាត់ល្មើសអ្វីដែលទេដំណោះស្រាយក្នុងករណីសិក្សាទី1នេះគឺ
ជាបឋមយើងអាចពិនិត្យមើលថាតើការប៉ុនប៉ងនៃការប៉ុនប៉ងលួចដោយមានស្ថានទម្ងន់ទោសអាចមានអត្ថភាពដែរឬទេដូចនេះយើងក៏បីរោគឲ្យឃើញថាតើសាវបានចាប់ផ្ដើមប្រព្រឹត្តអំពើហើយថាមិនមានការបញ្ឈប់សកម្មភាពដោយឆន្ទៈនោះទេការចាប់ផ្ដើមអនុវត្តបលល្មើសមានន័យថាចារីបានប្រព្រឹត្តអំពើដែលមានគោលបំណងដោយផ្ទាល់ដើម្បីប្រព្រឹត្តបលល្មើសតាមមាត្រា27តាមអង្គហេតុសាវបានបំបាក់សោទ្វារដើម្បីចូលលួចទ្រព្យសម្បត្តិនៅខាងក្នុងផ្ទះដូចនេះសាវបានចាប់ផ្ដើមប្រព្រឹត្តអំពើប៉ុន្តែតើសាវបានបានបញ្ឈប់អំពើរបស់ខ្លួនដោយឆន្ទៈដែរឬទេយើងបានពិនិត្យឃើញហើយថាសាវបានលបងគម្រោងការរបស់ខ្លួនមុនពេលដែលឃើញថាទេលវែងនោះគ្មានទ្រព្យសម្បត្តិអ្វីនៅខាងក្នុងដូចនេះយើងអាចពិចារណាថាសាវបានបញ្ឈប់អំពើរបស់ខ្លួនដោយស្ម័គ្រចិត្តមុនពេលមានការសម្រេចផលនៃបទល្មើសស្របតែក្តីមកការចាប់ប្រកាន់អំពើប៉ុនប៉ងនៃបទលួចដោយមានស្ថានតំណតោមិនអាចធ្វើបានទេប៉ុន្តែតើមានប្រព្រឹត្តអំពើរំលោភលំឋានដែរទេតាមយុទ្ធសាស្ត្របរិង្គការចូលទៅក្នុងផ្ទះដែលមិនមានទុកដាក់ទ្រព្យសម្បត្តិមិនបង្កើតបទល្មើសរំលោភលំឋានទេអំពើបំបាក់សោអាចត្រូវចាប់ប្រកាន់ពីបទការធ្វើខូចខាតដោយចេតនានៅទ្រព្យសម្បត្តិរបស់អ្នកដទៃអញ្ចឹងតាមត្រា410តាប៉ុណ្ណឹងទេចឹងខ្ញុំមានមេរៀនប៉ុណ្ណឹងក្នុងការចែកចាយដល់បងប្អូនសង្ឃឹមថាចូលចិត្តនៅវីដេអូរបស់ខ្ញុំកុំភ្លេចជួយចុច Like Subscribe ហើយនិងស៊ែរនៅឆានែលខ្ញុំផងសូមអរគុណសូមជម្រាបលាបាយបាយ